សូមស្វាគមន៍ប្រិយមិត្តចូលមកកាន់ Channel Snipe Event ជួបជាមួយនឹងនាងខ្ញុំសាជាថ្មីនៅក្នុងកម្មវិធី8នាទីដើម្បីសុខភាពនៅថ្ងៃនេះដែរនាងខ្ញុំមានអត្ថបទដ៏ពិសេសមួយទៀតហើយមកជម្រាបជូនលោកអ្នកអត្ថបទនេះមានចំណងជើងថាប្រទាលកន្ទុយក្រពើជាឱសថទិព្វចាប្រិយមិត្តជាទីមេត្រីតើប្រទាលកន្ទុយក្រពើគឺជាថ្នាំពូកែយ៉ាងណាខ្លះនោះសូមអញ្ជើញប្រិយមិត្តមកតាមដានសម្ដាប់ជាមួយនឹងនាងខ្ញុំដូចតទៅអ្នកវិទ្យាសាស្ត្របញ្យល់ពីអ្វីដែលកើតឡើងចំពោះរាងកាយប្រសិនបើលោកអ្នកទទួលទានប្រទាលកន្ទុយក្រពើជារៀងរាល់ថ្ងៃចាប់តាំងពីសម័យបុរាណប្រទាលកន្ទុយក្រពើត្រូវបានប្រើសម្រាប់គោលបំណងជាឱសថច្រើនប្រភេទជនជាតិដើមអាមេរិកបានចាត់ទុកវាថាជាវេទមន្តពីឋានសួគ៌ម្យ៉ាងវិញទៀតប្រជាជនអេស៊ីបបុរាណហៅថាវាគឺជារុក្ខជាតិអមតៈគ្មានអ្វីដែលភ្ញាក់ផ្អើលឡើយដែលប្រទាលកន្ទុយក្រពើត្រូវបានមនុស្សនៅលើពិភពលោកយកទៅប្រើប្រាស់ហើយទាំងនេះគឺជាអត្ថប្រយោជន៍របស់វានៅពេលដែលបរិភោគជារៀងរាល់ថ្ងៃដែលផ្អែកលើការបកស្រាយពីអ្នកវិទ្យាសាស្ត្រទី1ជួយឲ្យមានចិត្តទឹកនៅក្នុងខ្លួននៅពេលមានចិត្តទឹកនៅក្នុងខ្លួនវានឹងជួយលោកអ្នកដូចជាបណ្ដេញកាកសំណល់និងជាតិពុលគ្រប់គ្រងសីតុណ្ហភាពនៅក្នុងរាងកាយជួយដល់មុខងារតម្រង់នោមនិងថ្លើមជួយដល់ការស្រូបយកសារធាតុចិញ្ចឹមជួយសន្លាក់ដៃជើងរក្សាតុល្យភាពសម្ពាធឈាមនិងលំហូរឈាមទី2គ្រប់គ្រងតុល្យភាពកម្រិតជាតិស្ករនៅក្នុងឈាមទី3ព្យាបាលជំងឺរលាកនៅក្នុងរាងកាយដែលអាចបង្កឲ្យមានជាជំងឺដូចជារលាកសន្លាក់ដៃជើងក្រហាយទ្រូងពិបាកគេងឡើងកូនកណ្ដុរខ្សោយខួរក្បាលទល់លាមកមានបញ្ហាឆ្អឹងពិបាករំលាយអាហារឈឺក្បាលកើតមុនសុខភាពមាត់ធ្មេញមានបញ្ហាជានិច្ចកាលអស់កម្លាំងលហិតលហៃមានហានិភ័យជំងឺបេះដូងមហារីកនិងធាត់ទី4ជំរុញដល់ប្រព័ន្ធរំលាយអាហារទី5ជំរុញប្រព័ន្ធភាពស៊ាំទី6គ្រប់គ្រងកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយទី7ជួយឲ្យស្បែកភ្លឺថ្លានិងទី8ជួយដល់សុខភាពមាត់ធ្មេញចាសប្រិយមិត្តជាទីមេត្រីឃើញថាប្រទាលកន្ទុយក្រពើគឺជាឱសថដ៏ពូកែដែលអាចជួយដល់សុខភាពរាងកាយរបស់យើងជាច្រើនមុខទៀតផងប្រសិនបើយើងទទួលទានវាជារៀងរាល់ថ្ងៃចាសអត្ថបទដែលមានចំណងជើងថាប្រទាលកន្ទុយក្រពើគឺជាឱសថទិព្វក៏បានឈានដល់ទីបញ្ចប់សូមលោកអ្នកជួយ Like Share ឬក៏ Subscribe Channel Snipe Event ដើម្បីទទួលបាននូវចំណេះដឹងផ្សេងៗទៀតដែលទាក់ទងទៅនឹងសុខភាពរបស់លោកអ្នកនៅពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា